មកស្គាល់ស្ថាបត្យករខ្មែរលោកលូបានហាប់គឺជាអ្នកនៅពីក្រោយនៃការសាងសង់អាគារប៊ូឌិញវីផែនឆ្នាំពណ៌ល្អផ្ដាច់គេទាំងក្នុងនិងក្រៅគេហដ្ឋានរបស់លោកអ្នកនិយាយអំពីស្ថាបត្យករខ្មែរក្នុងចលនាស្ថាបត្យកម្មខ្មែរថ្មីបងប្អូនប្រកាសចំណឹកឃើញដល់លោកតាវ៉ាន់មូលីវ៉ាន់ក៏ប៉ុន្តែក្នុងចលនាមួយនេះយើងក៏មិនគួរភ្លេចដែរដោយសារតែមានស្ថាបត្យករខ្មែរជាច្រើនទៀតដែលបានរៀនសូត្រនិងតស៊ូក្នុងចលនាមួយនេះក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីលោកលូបានហាប់ស្ថាបត្យករខ្មែរមួយរូបនៅពីក្រោយស្នាដៃសំណង់ជាច្រើនជាពិសេសបងប្អូនខ្មែរបានស្គាល់គឺអាគារប៊ូឌិញឬអាគារសដែលជាស្នាដៃរបស់លោករួមគ្នាជាមួយស្ថាបត្យកររុស្ស៊ីដែលមានឈ្មោះថាលោកលឺឌីមៀបូឌិនស្គីលោកលូបានហាប់គឺជាស្ថាបត្យករខ្មែរដ៏ពូកែមួយដែលអាចនិយាយបានថាបន្ទាប់ពីស្ថាបត្យករលោកតាវ៉ាន់មូលីវ៉ាន់តែពីចានបងប្អូនខ្មែរមិនសូវបានស្គាល់នោះទេកើតនៅក្នុងឆ្នាំ1931នៅក្នុងខេត្តកំពង់ចាមលោកលូបានហាប់បានជាប់អាហារូបករណ៍ទៅសិក្សានៅឯប្រទេសបារាំងស្នាដៃខ្លះៗរបស់លោកលូបានហាប់មានដូចជាសន្តាគារ Cambodia មហាស្រ្តចិនឡាអាគីបូឌិញវិទ្យាល័យទួលស្វាយព្រៃសួនច្បារមានឯករាជ្យជាដើមដែលនេះសុទ្ធសឹងតែជាស្នាដៃលេចធ្លោរបស់លោកសព្វថ្ងៃស្ថាបត្យករខ្មែររូបនេះត្រូវបានគេនិយាយតៗគ្នាថាកំពុងរស់នៅយ៉ាងស្ងប់ស្ងាត់នៅទីក្រុងប៉ារីប្រទេសបារាំងហើយនេះគឺជារូបរបស់លោកលូបានហាប់ស្ថាបត្យករខ្មែរក្នុងការបំពាក់មេដៃដោយព្រះករុណាព្រះមហាវីរក្សត្រខ្មែរព្រះបាទនរោត្តមសីហនុដូច្នេះអាគារប៊ូឌិញដែលបច្ចុប្បន្នជំនួសដោយអាគារនាគាទី3កំពុងតែសាងសង់នេះគឺមានការជួយជ្រោមជ្រែងក៏ដូចជាការខិតខំប្រឹងប្រែងយ៉ាងខ្លាំងពីស្ថាបត្យករលោកលូបានហាប់ស្ថាបត្យករខ្មែររូបនេះមិនសូវបញ្ចេញសកម្មភាពឬរូបភាពច្រើននោះទេដោយរស់នៅក្នុងភាពស្ងប់ស្ងាត់ជាហេតុធ្វើឲ្យខ្ញុំពិបាករកព័ត៌មានពេញលេញជូនទៅកាន់បងប្អូនដូច្នេះប្រសិនបើបងប្អូនឬក៏ស្ថាបត្យករខ្មែរឬក៏បងប្អូនខ្មែរដែលរៀនផ្នែកនេះនឹងយល់ដឹងច្បាស់ពីលោកលូបានហាប់អាចនឹងចែករំលែកមកខ្ញុំបន្តដើម្បីឲ្យបងប្អូនខ្មែរបានស្គាល់ក៏ដូចជាចងចាំនូវស្ថាបត្យករខ្មែរដ៏មានស្នាដៃមួយនេះនៅក្នុងសង្គមរបស់យើងឯនេះគឺជាស្ថាបត្យករខ្មែរលោកលូបានហាប់ស្ថាបត្យករខ្មែរមួយរូបដែលបានជួយជ្រោមជ្រែងនិងមានទេពកោសល្យស្នាដៃនៅក្នុងស្ថាបត្យកម្មខ្មែរថ្មី